ពុទ្ធោធ្លាក់ខ្លួនឈឺមួយវឹបសិនឧត្តមផល្លាប្រែសម្រស់ខ្លាំងគួរឲ្យអាណិតណាស់ថ្មីថ្មីនេះដំណឹងដែរតារាចម្រៀងនិងសម្ដែងធ្លាប់បានប្រជាប្រិយភាពច្រើនក្រាស់ក្រៅពីមហាជនអ្នកនាងសិនឧត្តមផល្លាមានជំងឺមហារីកបំពង់កដំណាក់កាលចុងក្រោយបានសុសសាយដល់អ្នកប្រើប្រាស់បណ្ដាញសង្គមនាំគ្នាចែករំលែកតតគ្នាប្រកបដោយការតក់ស្លុតនិងភ្ញាក់ផ្អើលជាទីបំផុតព្រោះកន្លងមកនាងមិនដែរបង្ហើបថានាងមានជំងឺប្រចាំកាយដល់កាយសាហាវមួយនេះស្រាប់តែភ្លាមភ្លាមក៏មានព័ត៌មានថាជំងឺរបស់អ្នកនាងបានធ្ងន់ធ្ងរខ្លាំងទៅហើយគ្រាន់តែឮដំណឹងថាធ្លាក់ខ្លួនឈឺប្រមាណថ្ងៃសោះបើងាកទៅមើលរូបសម្រស់របស់អ្នកនាងសិនឧត្តមផល្លាវិញហាក់ប្រែជាស្គមស្គាំងបាក់សម្រស់ខ្លាំងដូចមនុស្សពីរផ្សេងគ្នាជាក់ស្ដែងបើតាមរូបថតមួយសន្លឹករបស់អ្នកនាងសិនឧត្តមផល្លាដែលលោកហេងឡុងបានបង្ហោះនៅលើបណ្ដាញសង្គម Facebook ថ្មីៗនេះបង្ហាញឲ្យឃើញថារូបរាងរបស់តារាស្រីខាងលើពេលនេះទៅជាស្លេកស្លាំងគ្មានកម្លាំងកំហែងសម្រស់ក៏ប្រែខុសពីមុនផងដែរឃើញស្ថានភាពបច្ចុប្បន្នរបស់អ្នកនាងសិនឧត្តមផល្លាបែបនេះហើយធ្វើឲ្យមហាជនកាន់តែតក់ស្លុតអាណិតអាសូរចំពោះតារាស្រីរូបនេះយ៉ាងខ្លាំងតែទោះជាបែបនេះមិត្តភ័ក្តិទាំងនៅក្នុងចង្កោមសិល្បៈនិងក្រៅសិល្បៈក៏ដូចជាមហាជនជាច្រើននៅតែព្យាយាមលើកទឹកចិត្តឲ្យអ្នកនាងប្រឹងប្រែងតស៊ូយកឈ្នះលើជំងឺដ៏កាចសាហាវមួយនេះតាមរយៈការផ្តល់ជាថវិកាផ្ទាល់ខ្លួនដល់អ្នកនាងដើម្បីព្យាបាលជំងឺ។